មិនញ៉ាយបានចោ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 ចាប់បានអេអេបងបងបងឆ្មៃហ្នឹងកើតអីគេគេថាមកចាំអណៃនេះមកសបកនេះហើយស្មានអណៃមកគួរចាំឡើងមកសបកហើយនៅសួនហ្នឹងហេលើកកាមេរ៉ាស្អាតស្អាតដែរចាំទៅគាត់ណាមែនមែនទេតែទៅឆាត់ទៅលេងបានប៉ុន្មានថ្ងៃនេះមានអីស្អាតតាស្អាតខ្ញុំមិនញ៉ាយបានចោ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 ចាប់បានអេអេបងបងបងឆ្មៃហ្នឹងកើតអីគេវាលុយបាយរបស់ខ្ញុំវាអត់មានសុំតាមសមូហ្នឹងហើយបងឯងកូនណានេះមកប៉ុណ្ណឹងសោះហ្នឹងដេញដេញគ្នាដែរអត់ទេវាលុយបាយរបស់ខ្ញុំបាយខ្ញុំអត់ទៅបានហូបវាមិនទៅទិញមកប្រឹងម៉ាញ់នេះឥឡូវបើប៉ុណ្ណឹងបាយបាយក្មេងឲ្យខ្ញុំចាញ់សោះបាយមានបញ្ហាអីបានដេញអើយវាយក្មេងទៅហេតុទៅហូបចឹងបងក្មេងវាមិនដឹងមកពីណាឯងវាលុយបាយខ្ញុំហើយវាអត់មានសុំតាមសមូទេបាយប៉ុណ្ណឹងសោះបងឯងចាំបាច់ដេញក្មេងគ្នារត់គ្នាភ័យគ្នាបើរឿងប៉ុណ្ណឹងសោះបងឯងចាំបាច់ដេញវាយគ្នាហើយនិយាយឲ្យគ្នាស្រួលទេមានអីហើយគ្នារត់រត់បបាក់ដៃបាក់ជើងគ្នាមកយើងបងឯងធ្វើអីចឹងហ្នឹងហើយបងហើយគាត់តែប៉ុណ្ណឹងគាត់ក៏មិនដឹងថាគាត់មានបញ្ហាអីខ្លះដែរមិនស្រួលប្រហែលជាគាត់ឃ្លានខ្លាំងហើយបងគាត់ធ្វើអញ្ចឹងមកទៅហ៎បងឯងត្រូវសួរក្មេងច្បាស់លាស់សិនហៅឲ្យឈប់សិនសួរសិនបើដងឯងដេញតែអញ្ចឹងគ្នារត់បាក់ដៃបាក់ជើងគិតមិនបើវាឃ្លានវាសុំខ្ញុំត្រឹមត្រូវហើយវាមិនមែនមកឆក់របស់ខ្ញុំអញ្ចឹងទេគឺមានបញ្ហាអីគ្នាមិនដឹងខ្ញុំធ្វើហ្នឹងកុំឲ្យក្មេងវាខូចឲ្យគ្រៃគាត់ឃើញខ្ញុំធ្វើអញ្ចឹងហើយលឺនៅអឺអឺអឺមិនឃ្លាកោឲ្យគ្នានិយាយមិនខ្មិចបងឯងមើលមើលគ្នាកោហ្នឹងឲ្យគ្នានិយាយមិនមួយបងឯងគ្នាមានតែធ្វើអញ្ចឹងឲ្យគ្នាសុំបងឯងក៏គ្នាសុំមកស្កើព្រោះឯងគ្នាកោអត់អីរឿងប៉ុណ្ណឹងហ្នឹងតោះយើងទៅស្រួលស្រួលគ្នាបងឯងផ្ទះនៅណាឲ្យលោកគ្រូឈប់ដើរធ្វើអញ្ចឹងទៀតណាអូនណាឲ្យគេបងឯងអឺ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 ចឹងចាំបងជូនខ្លួនឯងទៅវាអញ្ចឹងអឺតោះThank you.
ជម្រាបសួរអ៊ំបើប្រាក់ក្មួយនាំគ្នាអង្គុយលេងសិនមកក្មួយនេះគេអ៊ំហងៃហ្នឹងអ៊ំមានជំងឺប្រចាំកាយតាំងពីយូរហើយក្មួយអើយហើយឈឺយូរហើយណាអ៊ំបាទអ៊ំឈឺយូរហើយអ៊ំហិចអ៊ំស្រីតាណាអ៊ំអ៊ំស្រីគាត់ខូចតាំងពីអូនចាប់ពីអាយុ3ខែក្មួយអើយហើយអ៊ំរងថ្ងៃហ្នឹងប្រកបមុខរបរឯដែរអ៊ំអ៊ំធ្វើអីគ្មានការទេបានអូនជ្រើសអេតចាយហ្នឹងទៅយកមកជួយអ៊ំអីចឹងណាក្មួយចាហើយមុនអ៊ំលាក់ខ្លួនឈឺអ៊ំធ្វើប្រកបមុខរបរគេណាអ៊ំពីមុនអ៊ំធ្វើសំឡងដល់រេអេតចាយទៅអីចឹងណាក្មួយចាំកូនចាហើយមើលទៅដូចបាក់ហ្នឹងគួរសារអ៊ំសារគេអាអូនក៏កអញ្ចឹងរៀងគ្នារៀងពិបាកទីគ្នាក្មេងណាអ៊ំបាទក្មួយបាទហើយអូនមានចូលរៀនចូលអីអត់អ៊ំអត់បានចូលរៀនទេក្មួយអើយបើអ៊ំតើណារួចអ៊ំឈឺតាំងពីយូរមកហើយអញ្ចឹងណាចាអ៊ំតែអត់មានធូរស្រាលអីទេណាអ៊ំតាំងពីយូរអ៊ំមានបានទៅពេទ្យទៅអីហើយណាអ៊ំអ៊ំអត់មានបានទៅទេក្មួយដោយសារអ៊ំអត់មានលុយមានកាក់អឺមើលទៅខ្ញុំមើលទៅដូចរៀងលំបាកអីមែនណាអ៊ំហើយមើលទៅអូនក៏កគ្នាអត់ចេះអីនិយាយថាកើតទាំងទៅបីគ្នាដើរហេតុចៃក៏គ្នារៀងពិបាកដែរមើលទៅគ្នាកំសត់ដល់អត់តាន់ដាំបាយដាំអីញ៉ាំទេអីអ៊ំចឹងខ្ញុំអើយរវល់ដែរចឹងខ្ញុំសូមជម្រាបលាអ៊ំទៅវិញណាហើយខ្ញុំពីអ្នកមិត្តភក្តិខ្ញុំមានអើយជាថាវិការតិចតួចជួយអ៊ំទុកឲ្យអ៊ំតែងឆ្នាំភាសាអ៊ំបាទមួយបងចាឯងក្មួយមានប៉ុណ្្នឹងឯងទុកជូនអ៊ំភាសាអ៊ំចឹងអ៊ំអរគុណក្មួយក្មួយខ្លាំងខ្លាំងហើយក្មួយដែលមានទឹកចិត្តជូនអ៊ំណាអរក្មួយក្មួយដែលមានទឹកចិត្តជូនអ៊ំសូមឲ្យក្មួយជួបតែសំណាងល្អជួបតែមនុស្សល្អណាក្មួយណាចាអ៊ំចាអ៊ំចឹងខ្ញុំជម្រាបលាអ៊ំទៅវិញណាអ៊ំណាមួយបា